help it. មានថែកមកចាប់រ៉ាជុនថ្មីរបស់សេលខាតហើយទេណាជាមួយលេខវេទមន្តលើកនេះរង្វាត់បានភ្លាមៗដោយគ្រាន់តែទៅលេខ 78 78 អ្នកណាក៏ជាអ្នកឈ្នះដែរជាមួយទេឈ្នះទេឈ្នះ